សូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាជាមួយនឹងព័ត៌មានមួយមានចំណងជើងថាអ្នកស្រីសុងសេងហុនកំពូលតារាចម្រៀងទសវត្ស90កំពុងប្រើជីវិតសាមញ្ញអ្នកស្រីសុងសេងហុនគឺជាតារាចម្រៀងដ៏មានឈ្មោះល្បីម្នាក់កាលពីទសវត្សឆ្នាំ90ដែលក្មេងសម័យឥឡូវទំនងជាមិនស្គាល់អ្នកស្រីទេប៉ុន្តែអ្នកស្រីត្រូវបានមហាជននៅក្នុងចំនួនចាស់ចាស់បានកត់ចំណាំទុកក្នុងចិត្តរួចហើយតាមរយៈមន្តស្នេហ៍នៃទឹកដមសំឡេងដ៏ពិរោះក្រអួនក្រអៅស្រួយស្រេះដូចសារិការបស់អ្នកស្រីបាត់មុខយូរតើបច្ចុប្បន្ននេះអ្នកស្រីសុងសេងហូនដែលជាម្ចាស់បទចម្រៀងដ៏ពិរោះប្រមាណជាង1000បទនោះកំពុងរស់នៅឯណាប៉ិតណាស់អ្នកស្រីសុងសេងហូនគឺជាតារាចម្រៀងមួយរូបដែលនិយមលាក់មុខមាត់បើទោះបីមានទឹកដមសំឡេងប៉ុន្តែអ្នកស្រីមិនដែលលេចមុខច្រៀងតាមឆាកប្រគំតន្ត្រីឬច្រៀងកិត្តិយសណាមួយឡើយនឹងសូម្បីតែច្រៀងជីវិតឯកជនកន្លងទៅនោះក៏អ្នកស្រីកម្រនឹងបង្ហាញជាសាធារណៈដែរបច្ចុប្បន្ននេះអ្នកស្រីសុងសេងហូនកំពុងផ្ញើព្រេងវាសនារស់នៅរដ្ឋញូវជឺស៊ីក្នុងប្រទេសបាទក្នុងសហរដ្ឋអាមេរិកហើយអ្នកស្រីក៏មានងារជា marketing manager ក្នុងក្រុមហ៊ុនមួយរូបផងដែរនៅទីនោះមកដល់ពេលនេះទោះបីអ្នកស្រីបានដកខ្លួនចេញពីសិល្បៈអស់រយៈពេលជាច្រើនឆ្នាំក្តីប៉ុន្តែកេរ្តិ៍ឈ្មោះរបស់អ្នកស្រីនៅតែដក់ជាប់ក្នុងចិត្តរបស់មហាជនជានិច្ចយ៉ាងណាមិញសម្រាប់ប្រិយមិត្តអ្នកគ្រប់គ្រងមួយចំនួនធំប្រហែលជាធ្លាប់តែបានលើសូសំនៀងរបស់អ្នកស្រីសុងសេងហូនតាមរយៈបទចម្រៀងជាច្រើននោះប៉ុន្តែប្រហែលមិនសូវស្គាល់មុខរបស់អ្នកស្រីឡើយដូច្នេះថ្ងៃនេះខ្ញុំបាទសូមលើកយកបង្ហាញរូបភាពខ្លះៗរបស់អ្នកស្រីខណៈកំពុងរស់នៅសហរដ្ឋអាមេរិកបានស្គាល់ទាំងអស់គ្នាអតីតកាលរបស់អ្នកស្រីសុងសេងហូនដែលដកស្រង់ពីទំព័រ website Wikipedia ក្រោយសម័យ3ឆ្នាំ8ខែ20ថ្ងៃអ្នកស្រីសុងសេងហូនបានរត់ភៀសខ្លួនទៅរស់នៅនឹងផ្ញើប្រេងវាសនានៅទឹកដីសហរដ្ឋអាមេរិកដោយអ្នកស្រីគឺរស់នៅរដ្ឋផេនស៊ីលវ៉ានីនីភៀសអេសានសហរដ្ឋអាមេរិកជាមួយក្រុមគ្រួសារខណៈពេលភៀសខ្លួនទៅទីនោះអ្នកស្រីសុងសេងហូនបានបង្កើតបណ្ណាល័យមួយឈ្មោះថាសាយនារ៉ាដើម្បីបាត់សាយយន់នារ៉ាដើម្បីប្រកបអាជីវកម្មថតកាសែតនិងថាសចម្រៀងបាទលោកអ្នកនាងកញ្ញានិងប្រិយមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងអតីតតារាចម្រៀងតល្បីឈ្មោះនៅក្នុងទសវត្សទី90បាទអ្នកស្រីសុងសេងហូនតែបច្ចុប្បន្ននេះអ្នកស្រីកំពុងតែរស់នៅយ៉ាងសុខសាន្តបាទនៅលើទឹកដីសហរដ្ឋអាមេរិកបាទក៏សូមជូនពរឲ្យអ្នកស្រីទទួលបាននូវសុខភាពល្អបាទរស់នៅយូរអង្វែងនៅលើទឹកដីសហរដ្ឋអាមេរិកបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា